យកអ្វីទៅប្រៀបផ្ទឹមអត់បានទេទៀតហើយយើងទៅយកអីបើប្រៀបផ្ទឹមជាមួយនឹងគុណម្ដាយបានមិនអាចទេហើយគុណឪពុកនឹងទៀតសោតក៏យើងមិនអាចទៅប្រៀបផ្ទឹមបានដែរយើងកុំគិតថាខ្ញុំកណាឡើងជាឧបនាយករដ្ឋមន្ត្រីខ្ញុំកណាឡើងជាស្ដេចខ្ញុំកណាឡើងជាអ្នកមានធនមានទ្រព្យធនធានច្រើនខ្ញុំកណាជូនគាត់មួយថ្ងៃ100,000មួយថ្ងៃ200,000មួយថ្ងៃ300,000មួយថ្ងៃ400,000រាល់ថ្ងៃហើយខ្ញុំកណានឹងវាសងគុណគាត់អស់ហើយมันអាចសងបានទេបើសិនបើយើងគិតថាចង់សងគុណគាត់ឲ្យអស់បកគលខួរក្បាលឆ្អឹងឲ្យគាត់វិញអស់ទៅណែអាខួរក្បាលឆ្អឹងសរសៃឈាមសរសៃអីផ្សេងផ្សេងណែមកតួមកចុងសោរហូតដល់ចុងជើងណែបកគលឲ្យគាត់វិញទាំងអស់ទៅព្រោះរបស់នោះមិនមែនជារបស់យើងឯណាជារបស់ម៉ែឪបាទអញ្ចឹងទេយើងទាំងអស់គ្នាក៏បីរៀនឲ្យស្គាល់ថាអ្វីជាគុណអ្វីជាទោសបាទកាលណាយើងមើលឃើញគុណជាទោសអាហ្នឹងធ្លាក់នរកហើយបាទគ្មានសាសនាណាមួយបង្រៀនឲ្យមនុស្សស្អប់ម៉ែឪទេអាត្មាមិនមែនអាត្មារៀនអាត្មារៀនមិនមែនត្រឹមតែពុទ្ធសាសនាទេអាត្មារៀនតាំងពីគ្រឹះសាសនាក៏អាត្មារៀនដែរតម្រាល់នឹងបានចាប់បាក់ដប់នោះមុខវិជ្ជាមួយគេហៅថាមុខវិជ្ជាសាសនាមុខវិជ្ជាសាសនាហ្នឹងគេឲ្យរៀនសាសនាទូទៅទាំងអស់ប៉ុន្តែមានតែក្នុងពុទ្ធកវិទ្យាល័យទេដែលមានតែចំពោះខាងអាណាចក្រអត់ទាន់មានទេគេឲ្យរៀនសាសនាទាំងអស់ហើយគេឲ្យរៀនហើយគេឲ្យយើងមកប្រៀបផ្ទឹមថាតើមួយណាល្អជាងមួយណាយើងយកមួយហ្នឹងទៅបាទដល់ពេលយើងសិក្សាទៅយើងឃើញថាគ្មានណាគេប្រសើរជាងពុទ្ធសាសនាផងព្រះអង្គសម្ដែងទាំងអស់រូបังអនិច្ចังរូបังអនត្តាបាទមានរូបមានរោគរូបមិនទៀងរូបមិនមែនជារបស់យើងទេរោគជាទុកបាទតែមានរោគហើយមានទុកហើយគំគិតថាឲ្យខ្ញុំកណាមានរោគល្អណាខ្ញុំកណាមិនដែរឈឺទេមែនទេយល់ច្រឡំហើយញាតិញោមបើយើងសិក្សាអំពីវិជ្ជាពេទ្យណាក្នុងពោះយើងមានដង្កូវប្រមាណ10,000ដង្កូវណាដែលយើងមើលមិនឃើញដែលយើងមិនដឹងថាក្នុងពោះយើងនេះមានដង្កូវប្រមាណ10,000ប្រមាណមើលប្រមាណ1000ដង្កូវគេហៅថាប៉ារ៉ាស៊ីតណាយាយញោមអ្នករៀននេះដឹងហើយនៅក្នុងពោះយើងមានប៉ារ៉ាស៊ីតប្រមាណ10,000ក្បាលប្រមាណ100,000ក្បាលចែកទៅតែចែកជាពួកជាក្រុមទៀតណាបាទអញ្ចឹងរូបរាងកាយហ្នឹងបើកាលណាស្លាប់ហើយដង្កូវវាត្រូវតែចោះត្រូវតែស៊ីហើយបាទចឹងបានយើងទាំងអស់គ្នាគិតទៅពិចារណាទៅថាគុណឪពុកម្ដាយមុននឹងក្រោយគឺយើងជាអ្នកស្នងតំណែងគាត់ដល់យើងមកម្នាក់ឯងទៅវិញម្នាក់ឯងអឪពុកម្ដាយយើងត្រូវស្លាប់យើងនឹងក៏ត្រូវស្លាប់ដែរគុំគិតថាហេខ្ញុំកណាអត់ស្លាប់ទេខ្ញុំកណាចូលសាសនានេះគេមិនឲ្យខ្ញុំកណាស្លាប់ទេបើម្ចាស់បើមើលសាសនាងប់ហើយมันងាប់យ៉ាងម៉េចឆ្ងល់ដែរអត់យល់អត់គិតពិចារណាកន្លែងហ្នឹងណាហ្នឹងហើយបើមេសាសនាស្លាប់ហើយយើងនឹងដែររស់ហើយយើងនឹងក៏ស្លាប់ដូចតែគ្នាហ្នឹងលោះហើយដល់យើងទាំងអស់គ្នាគិតទៅពិចារណាទៅបាទអញ្ចឹងបានគេឲ្យរៀនហ្នឹងណារៀនទៅកុំឲ្យគេបោកតែឥឡូវគេបោកបានគ្រប់ទម្រង់ទាំងអស់ហ្នឹងអ្នកខ្លាំងយកសាសនាមកបោកប្រាស់យើងក៏មានដែរអញ្ចឹងបានគេថាម៉េចព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាហេតុដែលនាំឲ្យគេបោកយើងបានមាន3ទី1ល្ងង់ទី2ឆាប់ជឿទី3លោភលន់ទាំង3យ៉ាងនេះគេបោកយើងបានហើយទី1ល្ងង់ហ្នឹងល្ងង់យ៉ាងម៉េចអត់ចេះសួរនាំអត់ចេះសិក្សាអត់ចេះស្វែងយល់សម័យឥឡូវនេះញឹកញោមហើយព័ត៌មានទាំងអស់នៅលើដៃយើងទាំងអស់គេថាមិនដូចជាគេថា
សម័យអនាគតមនុស្សដែលមិនចេះសិលនឹងក៏មានរបស់ទឹកប្រើប្រាស់ដែរគេថាអញ្ចឹងណាមនុស្សធម្មតាក៏មានរបស់ទឹកប្រើប្រាស់ដែរស្អីនេះរបស់ទឹកទូរស័ព្ទយើងនេះអាទូរស័ព្ទចុចថាច់អាទូរស័ព្ទអីហ្នឹងណាទូរស័ព្ទហ្នឹងយើងចង់មានយើងចង់មើលពីអីក៏មានហ្នឹងណាមើលពីព័ត៌មានមើលតាំងពីការអប់រំក៏មាននៅក្នុងហ្នឹងព័ត៌មានជាតិអន្តរជាតិនៅក្នុងហ្នឹងទាំងអស់បាទអញ្ចឹងការអប់រំនឹងវាទូលំទូលាយយើងរៀនទៅសិក្សាទៅចំណាយពេលទៅវាគ្មានអស់ប្រមាណទេប៉ុណ្ណឹងនោះអើអញ្ចឹងបានថាហេតុដែលនាំឲ្យគេបោកយើងបាននឹងវាមានទីមួយយើងវាល្ងង់ស្គាល់ខ្លួនឯងថាល្ងង់ទើបយើងនាំគេរៀនបើកាលណាយើងសម្គាល់ថាខ្លួនឯងនឹងជាអ្នកចេះហើយតើល្ងង់រហូតហ្នឹងចឹងបាទថាមនុស្សល្ងង់រត់តែល្ងង់ព្រោះសម្គាល់តែខ្លួនឯងនឹងជាអ្នកចេះមនុស្សចេះរត់តែចេះព្រោះសម្គាល់ថាខ្លួនឯងនឹងជាអ្នកល្ងង់បាទហេតុអីតែបើយើងសម្គាល់ថាខ្លួនយើងល្ងង់យើងរៀនទាំងអស់អ្វីណាដែលយើងមិនចេះយើងរៀនអ្វីណាដែលយើងមិនដឹងយើងស្វែងយល់ឲ្យបានដឹងបាទហ្នឹងហើយគេហៅថាអ្នកចេះតែបើសិនជាអ្នកដែលល្ងង់នោះអ្នកដែលល្ងង់ពិតប្រាកដនោះគឺសង្កត់ដល់ខ្លួនឯងវាចេះហើយអើកុំមកប្រដៅខ្ញុំទៀតខ្ញុំនោះវាចេះទៅហើយចេះទាំងអស់ដល់ចុងក្រោយគេបោកយើងបានបាទមកទី1ដោយសារអីដោយសារយើងវាល្ងង់ទី2ដោយសារអីដែលគេបោកយើងបានដោយសារតែយើងវាឆាប់ជឿគេណាឆាប់ជឿគេពេកអត់គិតហេតុផលសិនគិតហេតុផលសិនមើលនេះដូចអាត្មាភាពសំដែងបធរហ្នឹងអញ្ចឹងអាត្មាប្រាប់ថាកុំតើអាចជឿអាត្មាថាសំដែងធរហ្នឹងកុំតើអាចជឿគិតមើលសិនតើពិចារណាមើលសិនតើតើវាអញ្ចឹងមែនអត់បាទអត់ទី3ទី3នឹងលោបលន់កាលណាយើងលោបលន់នឹងគេបោកយើងបានដែរណាញាតិញោមញាតិញោមស្គាល់រូបមន្តនឹងអត់ព្រះសម្មាសម្ពុទ្ធសម្ដែងទាំងអស់តាំងពីការដែលនាំឲ្យគេបោកយើងបានលោបលន់កាលចេញពីការលោបលន់ស្អីគេលោបលន់ស្គាល់ថាស្អីទៅហៅថាលោបលន់ដែរលោបលន់គឺការចង់បានហួសហេតុនៅណាខ្លះអីប្រពន្ធមួយអស្កប់ឯងចង់បានស្រីក្រៅខាងក្រៅផ្ទះមួយទៀតហ្នឹងហើយតោះស្រីខាងក្រៅផ្ទះគេអត់មានស្រឡាញ់យើងស្មោះឯណាគេមើលឃើញតែលុយយើងហ្នឹងយើងខ្ញុំគិតមើលប្រពន្ធយើងការជាមួយគ្នាមានក្តោយអត់ក្តោយមានអីស៊ីក្តោយអត់អីស៊ីក្តោយនៅជាមួយយើងណាប៉ុន្តែបើស្រីខាងក្រៅផ្ទះបើសិនបើយើងគ្មានលុយឲ្យគេទេគេគ្មានមកយើងទេញញុំចាំណាបើញញុំស្គាល់ហើយពីថាស្រីខាងក្រៅផ្ទះនោះណាមកចាំបញ្យលអីវិញញាតិទេបើចឹងបានថាឥឡូវនេះញញុំហើយបច្ចេកវិទ្យាវាទំនើបការបោកប្រាស់វាមានច្រើនទម្រង់ច្រើនរូបភាពចឹងបានប្រាប់សម្មាសម្ពុទ្ធថាកុំតន់អាចជឿគិតសិនឃើញគេរូបស្អាតក្តៅកុំតន់អាចជឿដែរមើលសិនអញ្ចឹងបានសម័យមុនសម័យតាលើកមុនតម្រង់នឹងបានយាយហ្នឹងទៅបំរើយាយ3ខែនោះ3ឆ្នាំនោះអ្នកខ្លះ3ឆ្នាំទៅបានយាយតម្រង់បានយាយដូចថាអីដូចថានៅពេលដែលទៅបំរើគេទី1ខាងស្រីគេមើលទឹកគេមើលទឹកចិត្តរបស់ខាងប្រុសណាខាងប្រុសហ្នឹងគេមើលមាយារបស់ស្រីអពងម្ដាយក្មេកហ្នឹងក៏គេត្រូវមើលមាយាទកូនប្រសាដែរតើកូនប្រសាហ្នឹងមានមាយាទល្អទេអាចនឹងផ្ញើកូនគេទៅកាន់គាត់នឹងបានអត់គេមើលអញ្ចឹងណាសម័យមុនណាសម័យឥឡូវនេះអញ្ចឹងញោមសម័យឥឡូវនេះអត់ទេសម័យឥឡូវនេះឲ្យតែត្រូវគ្នាហើយត្រូវគ្នាស្អីលុយច្រើនតិចទៅត្រូវហ៎មែនទេអ្នកខ្លះបានលុយច្រើនតិចទៅត្រូវ
ដល់ពេលអញ្ចឹងទៅមានអីខាងប្រុសវាអាងលុយខាងប្រុសថាខ្ញុំផ្គប់បណ្ណាការច្រើនដែរខ្ញុំចង់ទៅរកស្រីខាងក្រៅ5 6នាក់ទេក៏បានដែរណាខ្លះគិតអញ្ចឹងយូរយូរទៅចាប់ទុកប្រពន្ធនៅក្នុងផ្ទះដូចអ្នកបំរើអញ្ចឹងបាទដល់អញ្ចឹងទៅវាអត់មានក្តីសុខក្នុងគ្រួសារទេបាទចាំហើយមកដល់សម័យលើនេះឃើញញញឹមឃើញថាអ្នកដែលការហើយមិនបានប្រមាណលេងលះគ្នាដល់ស្អីដល់ស្អាអញ្ចឹងហ្នឹងហើយហើយមេឃនេះបំរុងនឹងមកហើយបើថាមិនបញ្ចប់ទេមកព្រួលហើយអត់ទេមកនោះកើតហ្នឹងហើយតែកើតហ្នឹងតែលិចដល់អឃើញមកទេលិចមកដូច្នេះយើងពិចារណាបន្តិចតើណាញោមណានេះគ្រាន់តែជាគំនិតមួយដែលអាត្មាភាពឲ្យញាតិញោមពុទ្ធបរិស័ទនឹងបានយល់បានចេះដឹងបន្តិចទៅព្រោះអាត្មាភាពមិនសូវបានមកសំដែងបឋមនៅក្បែរនឹងទេភូមិផងអាត្មាអ្នកភូមិនឹងតើអាត្មាអ្នកភូមិប្រទេសដីនឹងឯងកើតនៅប្រទេសដីនឹងឯងបើតើមិនងាយបានសំដែងបឋមឲ្យអ្នកប្រទេសដីស្ដាប់នោះទេទុំបានឱកាសនឹងទេបានសំដែងបឋមនេះតែញាតិញោមពុទ្ធបរិស័ទអ្នកប្រទេសដីនឹងភាគច្រើនអ្នកចេះដឹងច្រើនណាអត់ដែលមកសួរនាំធោះសោះអ្នកចេះដឹងច្រើនពេកគេគាត់ចេះដឹងអត់ទៅគាត់លែងចេះលែងចង់សួរធោះអស់ហើយលើបើចាំតចឹងទៅធោះដែលរៀនចេះទៅក៏ຕົកក្នុងពោះទៅដល់ពេលណាញាតិញោមពុទ្ធបរិស័ទចង់សួរហ្នឹងក៏ប្រាប់ទៅណាប្រាប់ទៅដល់ពេលញាតិញោមក៏ចេះអស់ហើយក៏អត់ដែលសួរផងធោះអីធោះអីមិនបានចឹងតែគុណជួយដោះស្រាយខ្ញុំកណាផងអត់អត់សោះហ្នឹងហើយណាតាមការពិតធម៌របស់ព្រះសម្មាសម្ពុទ្ធនោះពាក់ព័ន្ធជាមួយជីវិតយើងទាំងអស់ជីវិតការរស់នៅជីវិតជាប្តីប្រពន្ធជីវិតការរស់នៅប្រកបអាជីវកម្មផ្សេងផ្សេងធម៌របស់ព្រះសម្មាសម្ពុទ្ធបង្រៀនទាំងអស់ដូចជាការដែលព្រះអង្គបង្រៀនថាម៉េចបង្រៀនឲ្យយើងចេះបែកចែកចេះមាន business គេហៅថាមានអាជីវកម្មនោះឥឡូវនិយាយតិចចាស់ឥឡូវនិយាយតិចចាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គថាបុគ្គលឯណាមួយចង់មានបានទី1អរកសម្បទាប្រឹងប្រែងរកទ្រព្យសម្បត្តិបាទទី2បើមានទ្រព្យសម្បត្តិហើយត្រូវបែងចែកទ្រព្យសម្បត្តិនឹងទៀតទ្រព្យសម្បត្តិទី1ត្រូវបែងចែកសម្រាប់ខ្លួនឯងដល់ថ្ងៃចាស់ទ្រព្យសម្បត្តិមួយទៀតត្រូវបែងចែកសម្រាប់ឲ្យទ្រទ្រង់គ្រួសារទ្រព្យសម្បត្តិមួយទៀតសម្រាប់ធ្វើបុណ្យទ្រព្យសម្បត្តិមួយទៀតសម្រាប់ទំនុកបំរុងកំពុងម្ដាយគាត់ចាស់គាត់ជរាទ្រព្យសម្បត្តិមួយទៀតសម្រាប់ទ្រទ្រង់អាជីវកម្មខ្លួនឯងត្រូវបែងចែកអញ្ចឹងបាទមានទ្រព្យសម្បត្តិហើយត្រូវចេះបែងចែកទី2ទី3បាទសេពគប់មិត្តល្អកាលណាមិត្តល្អនឹងនាំឲ្យយើងបានទ្រព្យសម្បត្តិមិត្តល្អនាំឲ្យយើងនឹងបានឡើងឋានសួគ៌ណាតែបើមិត្តមិនល្អទេនាំឲ្យយើងធ្លាក់នរកបាទនាំឲ្យយើងដើរជក់គ្រឿងញៀនដើរលេងអាវ៉ាសាយអត់ចេះរស់ស៊ីណាអត់ដើរចូលផ្ទះហ្នឹងឯងហៅថាមិត្តមិនល្អដល់ពេលមិត្តល្អនាំឲ្យយើងចេះរស់ស៊ីនាំឲ្យយើងស្រឡាញ់ប្រពន្ធស្រឡាញ់គ្រួសារគ្មានអ្វីជាងការស្រឡាញ់ទេដល់ពេលយើងចាស់ទៅមានតែគេអ្នកមើលយើងគ្រួសារយើងអ្នកមើលយើងមិនមែនស្រីក្រៅផ្ទះមកមើលយើងទេមិនស្រីខារ៉ាអូខេមកមើលយើងទេតើនេះញោមណាកូនចៅហ្នឹងឯងអ្នកមើលយើងនោះពេលយើងជឺទៅនោះស្រីខារ៉ាអូខេគេគាត់តែអង្គុយកំដរយើងតែប៉ុណ្ណោះឯងអង្គុយកំដរយើងប៉ុណ្ណេះហើយដល់ពេលចង់ក្រោយទៅប្រពន្ធយើងគ្រួសារយើងកូនចៅយើងអ្នកមើលយើងរហូតញញោមតើនេះញោមណាញញោមតើនេះណាដែរលោកយាយហ្នឹងគាត់ឃើញអាត្មាសំដែងបឋមអញ្ចឹងសំដែងបឋមនិយាយអំពីគ្រួសារនិយាយអំពីអីអញ្ចឹងបានជាគាត់ចេះតែទឿនណាស់ណាទឿនណាស់លោកម្ចាស់សំដែងបធរបុណ្យកណាផងទឿនណាស់ណាគាត់ទឿនណាស់ប្រសើរ
was thlop sdap patthoa tesana atma chang atma chuot chet samdai patthoa ai na da aich ngai sruol nyeak nyeak pa ba sat ngai kat picharana hai pratep